បញ្ហារលាកថ្លើមយើងនឹងហៅថាជំងឺរលាកថ្លើមនៅលើពិភពលោកគឺជាជំងឺដ៏កាចសាហាវនៅក្នុងប្រទេសកម្ពុជាអត្រានៃអ្នកឆ្លងមេរោគរលាកថ្លើមនេះក៏ច្រើនផងដែរសម្រាប់ឱកាសពិសេសថ្ងៃទី17ខែមករាខាងមុខនេះគឺមន្ទីរពេទ្យជរីភ្នំពេញនឹងមានរៀបចំកម្មវិធីពិនិត្យនិងព្យាបាលជំងឺរលាកថ្លើមដោយពិសាស្រារួមនឹងផ្ដល់ឱសថជូនដោយឥតគិតថ្លៃដោយវិជ្ជបណ្ឌិតឯកទេសវៀតណាមសម្រាប់ជំងឺថ្មីដែលមកចោះឈ្មោះ50អ្នកដំបូងហើយនេះគឺជាកម្មវិធីមនុស្សធម៌ដែលមន្ទីរពេទ្យជរីបានធ្វើហើយយើងឃើញថាមន្ទីរពេទ្យជរីក៏តែងបានធ្វើជាបន្តបន្ទាប់នៅក្នុងនោះក៏មានមន្ទីរពេទ្យផ្សេងៗទៀតផងដែរ